អ៊ីស្រាអែលទើបតែបាញ់បង្ហោះផ្កាយរណប OFEC-19 ដែលជាផ្កាយរណបចារកម្មរ៉ាដាដែលអាចមើលតាមពពកផ្សៃនិងភាពងងឹតក្រុមមន្ត្រីនិយាយថាវាអាចតាមដានចំណុចណាមួយនៅមជ្ឈមបូព៌ាបានយ៉ាងងាយស្រួលនេះមិនមែនគ្រាន់តែជាការចាប់ផ្ដើមនោះទេវាជាការកើតឡើងរួចមកហើយ OFEC-19 ប្រើរ៉ាដាដែលមានជម្រៅសំយោគដូច្នេះអាកាសធាតុឬពេលយប់មិនត្រូវបានរារាំងទិដ្ឋភាពរបស់ផ្កាយរណបទេវាផ្ដល់រូបភាពច្បាស់លាស់ព័ត៌មានលម្អិតអំពីកន្លងនិងទីតាំងអ៊ីស្រាអែលបានផ្ញើសារទៅកាន់សត្រូវទាំងអស់ខណៈដែលបញ្ហាប្រឈមមុខនឹងសង្គ្រាមជាមួយប្រទេសក្នុងតំបន់រួមមានលីបង់ស៊ីរីអ៊ីរ៉ង់យេម៉ែនហ្គាហ្សាជាដើមក្នុងកំឡុងពេលនៃការប៉ះទង្គិចគ្នារយៈពេល12ថ្ងៃជាមួយអ៊ីរ៉ង់កាលពីពាក់កណ្ដាលឆ្នាំ2025អ៊ីស្រាអែលត្រូវបានគេរាយការណ៍ថាបានទាញយករូបភាពផ្កាយរណបចំនួន 12,000 បូកនឹងរូបភាពដើម្បីណែនាំក្នុងការវាយប្រហារសត្រូវឥឡូវនេះឥទ្ធិពលទំនើបកម្មផ្កាយរណបចំនួនចុងក្រោយទី19ធ្វើឲ្យធម្មពលនេះមានជារៀងរាល់ថ្ងៃនិងផ្ដល់ការស៊ើបការបានយ៉ាងច្បាស់លាស់អ៊ីស្រាអែលបានបាច់បង្ហោះកាលពីថ្ងៃទី2កញ្ញា2025ចូលទៅក្នុងគន្លងតារាវិថីដើម្បីបង្កើតផ្កាយរណបបច្ចេកវិទ្យាខ្ពស់សម្រាប់សន្តិសុខជាតិរបស់ខ្លួនឥឡូវនេះប្រទេសមួយអាចតាមដានកងទ័ពកន្លែងលាក់ការសម្ងាត់និងសូម្បីតែឧបករណ៍បំផ្លិចបំផ្លាញពីលំហអាកាសបានផងដែរដោយឡែករដ្ឋអារ៉ាប់ព្រួយបារម្ភអំពីមូលដ្ឋានរបស់ពួកគេដែលជាមុខសញ្ញារបស់អ៊ីស្រាអែលគួររំលឹកផងដែរថាបន្ទាប់ពីអ៊ីស្រាអែលបើកការវាយប្រហារទៅលើក្រុមហាម៉ាស់នៅកាតាហ៊ូទីនៅយេម៉ែនកន្លងមករដ្ឋអារ៉ាប់គ្រោងបង្កើតកម្លាំងរួមគ្នាប្រឆាំងទៅនឹងអ៊ីស្រាអែល